ចិនធ្វើសម្បយុទ្ធបញ្ជាក់ការបដិញ្ញាចិត្តឆ្នាំ2023រៀបរៀងសត្រូវពីខាងក្រៅដែលប៉ុនប៉ងបំបែកតៃវ៉ាន់ប្រទេសចិនបានថ្លែងថាគេបានធ្វើសម្បយុទ្ធយោធានៅព័ទ្ធជុំវិញកោះតៃវ៉ាន់ដែលសម្បយុទ្ធនោះបានផ្ដោតលើការវាយប្រហារតាមផ្លូវទឹកនិងលើគោកសម្បយុទ្ធក្នុងខែមករាដើមឆ្នាំ2023នេះគឺជាសម្បយុទ្ធលើកទី2ហើយក្នុងរយៈពេលមិនដល់មួយខែនោះឡើយបញ្ជាការដ្ឋានទីខាងកើតនៃកងទ័ពរំដោះប្រជាជនចិនបានថ្លែងតាមសេចក្តីថ្លែងការណ៍មួយបញ្ជាក់កាលពីយប់ថ្ងៃអាទិត្យទី8មករាថាកងកម្លាំងបញ្ជាការដ្ឋានទីខាងកើតបានរៀបចំល្បាតត្រៀមប្រយុទ្ធរួមគ្នាមួយនឹងការវឹកវើប្រយុទ្ធដោយពិតប្រាកដនៅលើដែនសមុទ្រនិងលើដែនអាកាសព័ទ្ធជុំវិញកោះតៃវ៉ាន់កោះតៃវ៉ាន់ដែលមានទំហំ36,197គីឡូម៉ែត្រការ៉ាឡានិងតូចជាងទឹកដីកម្ពុជាជាង5ដងនោះត្រូវប្រទេសចិនបានចាត់ទុកជាផ្នែកមួយនៃទឹកដីរបស់ខ្លួនការបង្ហាញរូបភាពចង់ផ្ដាច់ខ្លួនរបស់តៃវ៉ាន់ចេញពីការគ្រប់គ្រងរបស់សាធារណរដ្ឋប្រជាមានិតចិនបានលេចរូបរាងកាន់តែច្បាស់តាមរយៈដំណើរទស្សនកិច្ចរបស់អតីតប្រធានសភាអាមេរិកលោកស្រី Nancy Pelosi រយៈពេល18ម៉ោងនៅលើកោះតៃវ៉ាន់ក្នុងអំឡុងខែសីហាឆ្នាំ2022ប្រធានាធិបតីអាមេរិកលោក Joe Biden បានអះអាងគាំទ្រគោលនយោបាយចិនតែមួយមែនប៉ុន្តែលោកបានថ្លែងប្រឡូយពាក្យថាសហរដ្ឋអាមេរិកនឹងធ្វើអន្តរាគមន៍យោធាប្រសិនណាបើសាធារណរដ្ឋប្រជាមានិតចិនហ៊ានប្រើកម្លាំងគៀបសង្កត់តៃវ៉ាន់ក្នុងការបង្រួបបង្រួមជាតិកោះតៃវ៉ាន់ក្នុងពេលបច្ចុប្បន្នមិនទាន់មានកម្លាំងរឹងប៉ឹងមាំមួនក្នុងវិស័យការពារជាតិដែលអាចទប់ទល់ជាមួយនឹងកងកម្លាំងប្រដាប់អាវុធប្រជាជនចិននោះបានឡើយប៉ុន្តែសហរដ្ឋអាមេរិកត្រូវគេឃើញថាបាននឹងកំពុងជំរុញកោះតៃវ៉ាន់លើសមត្ថភាពយោធាខណៈដែលមានការបារម្ភថាសាធារណរដ្ឋប្រជាមានិតចិននឹងអាចប្រើប្រាស់កម្លាំងដើម្បីបង្ខំកោះតៃវ៉ាន់ក្នុងការបង្រួបបង្រួមជាតិក្នុងពេលណាមួយខាងមុខនេះកងកម្លាំងរំដោះប្រជាជនចិនតែងធ្វើសម្បយុទ្ធមិនសូវលួសពីឡើយក្រោយការបង្ហាញចេតនារបស់សហរដ្ឋអាមេរិកដែលកំពុងលើកទឹកចិត្តចិនតៃវ៉ាន់ដែលចង់ធ្វើការផ្ដាច់ខ្លួនចេញពីសាធារណរដ្ឋប្រជាមានិតចិនការវិតម្លៃរបស់សហរដ្ឋអាមេរិកបានថ្លែងថាប្រទេសចិននៅមិនទាន់ហ៊ានប្រើកម្លាំងប្រឈមមុខដាក់សហរដ្ឋអាមេរិកនៅឡើយទេបើទោះបីក្នុងស្ថានភាពដែលកំពុងប្រឈមនឹងបញ្ហាតានតឹងនៃកោះតៃវ៉ាន់នេះក៏ដោយអនុរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Colin Carr បានថ្លែងវិតម្លៃថាចិននឹងអាចធ្វើការវាយយកកោះតៃវ៉ាន់រហូតដល់ឆ្នាំ2024ប៉ុន្តែឧត្តមនាវីជើងទឹកអាមេរិកលោក Philip Davidson ដែលជាអតីតប្រធានបញ្ជាការដ្ឋានអាមេរិកប្រចាំ Indo-Pacific បានវាយតម្លៃថារហូតដល់ឆ្នាំ2026ដែលរហូតដល់ឆ្នាំនោះទើបសមត្ថភាពរបស់កងទ័ពចិនអាចប្រៀបផ្ទឹមនឹងសមត្ថភាពរបស់កងកម្លាំងអាមេរិកក្នុងតំបន់ Indo-Pacific បាន
ហើយដូច្នេះហើយដើម្បីការវាស់ស្ទង់សមត្ថភាពផងនិងដើម្បីរារាំងកម្លាំងសត្រូវពីខាងក្នុងនិងខាងក្រៅផងកងកម្លាំងរំដោះប្រជាជនចិនត្រូវគេឃើញបានអនុវត្តការធ្វើសម្ពយុទ្ធយ៉ាងខ្ជាប់ខ្ជួននិងជាប្រចាំសម្ពយុទ្ធយោធាចុងក្រោយមួយរបស់កងកម្លាំងរំដោះប្រជាជនចិនព័ទ្ធជុំវិញកោះតៃវ៉ាន់បានធ្វើនាសប្តាហ៍ទី4ខែធ្នូចុងឆ្នាំ2022សម្ពយុទ្ធបានទន្ទឹមនឹងសហរដ្ឋអាមេរិកនៅក្នុងច្បាប់ការពារជាតិសម្រាប់ឆ្នាំសារពើ2023បានបង្កើនជំនួយយោធាដល់កោះតៃវ៉ាន់ដែលជាការជំរុញសមត្ថភាពយោធាចិនតៃវ៉ាន់និងការលើកចិត្តចិនតៃវ៉ាន់ធ្វើការផ្ដាច់ខ្លួនចេញពីចិនដីគោកសម្ពយុទ្ធនៅពេលនោះមានយន្តហោះចម្បាំងចូលរួមប្រមាណតែ43គ្រឿងទេប៉ុន្តែសម្ពយុទ្ធនៅថ្ងៃទី8មករាឆ្នាំ2023គឺជាសម្ពយុទ្ធដែលមានយន្តហោះចម្បាំងចូលរួមចំនួន57គ្រឿងមន្ត្រីនាំពាក្យយោធាចិននៅបញ្ជាការដ្ឋានទិសខាងកើតរដ្ឋស្នី ICG បានថ្លែងថាគោលបំណងនៃការធ្វើសម្ពយុទ្ធនេះគឺការធ្វើតេស្តលើសមត្ថភាពប្រយុទ្ធរួមគ្នានិងការប្រឆាំងដាច់ខាតសកម្មភាពបង្កហេតុរបស់កម្លាំងមកពីខាងក្រៅនិងក្រុមផ្ដាច់ខ្លួនឯករាជ្យតៃវ៉ាន់ក្រសួងការបរទេសតៃវ៉ាន់បានថ្លែងបញ្ជាក់កាលពីថ្ងៃច័ន្ទថាគេបានឃើញយន្តហោះចម្បាំងចិនចំនួន57គ្រឿងនិងនាវា4គ្រឿងថែមទៀតដែលធ្វើប្រតិបត្តិការនៅព័ត ជំវិញកោះក្នុងរយៈពេលពេញ24ម៉ោងការិយាល័យប្រធានាធិបតីកោះតៃវ៉ាន់បានថ្កោលទោសចំពោះការធ្វើសម្ពយុទ្ធយោធារបស់ប្រទេសចិននោះក្នុងចំណោមយន្តហោះធ្វើប្រតិបត្តិការយោធាសរុប57គ្រឿងនោះតៃវ៉ាន់បានកត់សម្គាល់ថាមានយន្តហោះ28គ្រឿងដែលបានបើកចូលក្នុងតំបន់អត្តសញ្ញាណការពារអាកាសរបស់តៃវ៉ាន់នាភាគនិរតីប្រទេសក្រសួងការបរទេសតៃវ៉ាន់បានថ្លែងថាយន្តហោះខ្លះបានហោះបំពេញដែនខ្សែបន្ទាត់មេយ៉ានដែលតៃវ៉ាន់ចាត់ទុកជាខ្សែកណ្ដាលខណ្ឌដាច់រវាងចិនដីគោកនិងចិនតៃវ៉ាន់ក្រសួងការបរទេសចិនតៃវ៉ាន់បានរាយការណ៍ថាយន្តហោះ2គ្រឿងនៃប្រភេទទម្លាក់គ្រាប់បែក H6 របស់ចិនដែលអាចមានសមត្ថភាពផ្ទុកអាវុធនុយក្លេអ៊ែរបានហោះចូលមកភាគខាងត្បូងកោះតៃវ៉ាន់ថែមទៀតការធ្វើសម្ពយុទ្ធយោធាថ្ងៃទី8មករាឆ្នាំ2023គឺនៅចំពេលដែលមានក្រុមសមាជិកសភាអាល្លឺម៉ង់ធ្វើដំណើរទស្សនកិច្ចកោះតៃវ៉ាន់ដែលជាដំណើរទស្សនកិច្ចមួយនៅមុនដំណើរទស្សនកិច្ចថ្នាក់រដ្ឋមន្ត្រីអាល្លឺម៉ង់ក្នុងឆ្នាំ2023ដំណើរទស្សនកិច្ចរបស់មន្ត្រីអាល្លឺម៉ង់ត្រូវរដ្ឋាភិបាលក្រុងប៉េកាំងបានចាត់ទុកជាអំពើបំពាននឹងគោលនយោបាយចិនតែមួយអ្នកនាំពាក្យក្រសួងការបរទេសចិនលោកវ៉ាងវិនវិនបានថ្លែងថាលើពិភពលោកនេះគឺមានគោលនយោបាយចិនតែមួយគត់ចំណែកតៃវ៉ាន់គឺជាផ្នែកមួយនៃទឹកដីរបស់ចិនដែលមិនអាចកាត់ផ្ដាច់បានឡើយមន្ត្រីនាំពាក្យក្រសួងការបរទេសចិនបានប្រតិកម្មប្រាប់រដ្ឋាភិបាលអាល្លឺម៉ង់វិញថាយើងជំរុញឲ្យអ្នកនយោបាយអាល្លឺម៉ង់ត្រូវគោរពយ៉ាងខ្ជាប់ខ្ជួននូវគោលការណ៍ចិនតែមួយហើយត្រូវបញ្ឈប់ជាបន្ទាន់នូវការគប់ខិតនិងការធ្វើអន្តរកម្មជាមួយតៃវ៉ាន់
ឬក៏បញ្ជូនសញ្ញាខុសទៅឲ្យកម្លាំងបំបីខ្លួនដែលចង់ធ្វើឯករាជ្យតៃវ៉ាន់នោះលោកវ៉ាន់បិនបានថ្លែងថាចិននឹងចាត់វិធានការចាំបាច់ដើម្បីការពារដែនអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់ចិនយ៉ាងដាច់ខាតមន្ត្រីនាំពាក្យក្រសួងការបរទេសចិនដដែលបាននិយាយបន្ថែមថាមូលហេតុដែលបង្ករឿងតៃវ៉ាន់គឺដោយសារតែករណីច្បាប់ព្រៃកត្តាអនុត្តរភាពនិយមអាណានិគមនិយមនិងសម្ភារៈនិយមដែលបង្កការបំផ្លិចបំផ្លាញទូទាំងពិភពលោកតាំងពីមុនដែលបានធ្វើឲ្យប្រទេសចិនរងទុក្ខវេទនាយ៉ាងជ្រាលជ្រៅលោកបានបន្តថាប្រមាណជាង1សតវត្សកន្លះរួចមកហើយប្រជាជនចិនបានបដិញ្ញាប្រយុទ្ធប្រឆាំងចក្រពត្តិនិយមប្រឆាំងអនុត្តរភាពនិយមនិងអាណានិគមនិយមនិងបានលើកជ្រងអធិបតេយ្យភាពជាតិចិននិងកិត្តិយសជាតិចិនមន្ត្រីនាំពាក្យចិនដដែលបានបញ្ជាក់ចុងក្រោយថាចិននឹងមិនអនុញ្ញាតឲ្យកងកម្លាំងណាមួយមកប្រែក្លាយតំបន់អាស៊ីប៉ាស៊ីហ្វិកជាវេទិកានៃល្បែងភូមិសាស្ត្រនយោបាយដើម្បីការត្រួតត្រារបស់ពួកគេដោយពីមុននោះទៀតឡើយ